បាទបងប្អូនគ្នាបច្ចុប្បន្ននេះបងប្អូនទិញឡានក្នុងក្តីសម័យគឺស័ក្តិសមហើយប៉ុន្តែបងប្អូនគួរតែទិញឡានដែលត្រូវជាមួយនឹងបរិបទយើងបច្ចុប្បន្នហើយត្រូវជាមួយនឹងលក្ខណៈគ្រួសារមកបងបងទៀតសម្រាប់ model នេះបងប្អូនគ្នាតម្លៃត្រឹមតែ18,900ទេយើង promotion សម្រាប់ខែ7ប៉ុន្តែចូលមកដល់ក្នុងខែ8នេះយើងនៅនៅតែ promotion ជូនបងបងដដែលតម្លៃ18,900ដុល្លារនេះខ្នាត SUV ទៀតណាបងបងបងប្រើជាលក្ខណៈគ្រួសារក៏ស័ក្តិសមដែរហើយមួយទៀតបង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 ចង់ប្រើជាលក្ខណៈថាចង់យកទៅភ្ជាប់ app ដើម្បីធ្វើអាជីវកម្មដឹកភ្ញៀវបងបងទិញឡានទៅកុំឲ្យថាទុកឡានចោលបាននឹងប្រើប្រាស់លក្ខណៈគ្រួសារផងបានទៅទាំងភ្ជាប់ app ដឹកភ្ញៀវធ្វើអាជីវកម្មទៀតអញ្ចឹងឡាននេះទិញទៅគឺអត់ខាតទេបងបងអាចយកទៅភ្ជាប់ app បានហើយមួយទៀតឡាននេះខ្នាត SUV បងបងធ្លាប់រត់ Grab រត់ app អីគឺបងបងដឹងហើយឡាននេះភ្ជាប់បានទាំង premium ទៀតអញ្ចឹងបងបងគឺចំណេញមែនទែនទិញទៅលើឡានមួយ model នេះហេតុអីបងប្អូនថាជាប់បានដល់ premium ព្រោះជាក់ស្ដែងភ្ញៀវគាត់យកទៅភ្ជាប់បាន premium មែនបងមិនចេះតែនិយាយនិយាយទេហើយមួយទៀតបញ្ជាក់ថាខាងក្នុងគឺទលាយឡានខ្នាត SUV ប្រភេទ5កៅអីទលាយភ្ជាប់បាន premium ប្រើជាអ្នកគ្រួសារក៏បានប្រើជាអ្នកប្រកបអាជីវកម្មក៏បានដែរអញ្ចឹងអឺសម្រាប់អា premium នេះផ្ដោតសំខាន់មួយទៀតគឺទៅលើផ្នែកខាងគូក្រោយគូក្រោយទលាយគឺបានបានខាង app គេឲ្យជាប់ជាមួយ premium តោះបងប្អូនទៅមើលផ្នែកគូក្រោយទាំងអស់មើលផ្នែកខាងក្នុងគឺសោភ័ណភាពគឺស្អាត premium តែម្ដងហើយមួយទៀតមកមើលផ្នែកខាងគូក្រោយខាងក្រោយវិញនេះហើយខាងក្រោយមកបងយកទៅប្រើយ៉ាងណាគ្រួសារក៏បានដែរមានសមាជិក4 5នាក់អីល្មមស័កសមតែម្ដងមួយទៀតណាបងបងយកទៅភ្ជាប់ Grab គឺបានទាំង premium ទៀតបងបងដឹងអី premium ដឹកពីភ្នំពេញទៅពលានថ្មី25ដុល្លារទៅ30ដុល្លារសម្រាប់ឡានខ្នាត SUV ចេះចាំងតិចណាស់ក៏20ដុល្លារដែរ premium គឺបានបែបហ្នឹងហើយមួយទៀតផ្នែកខាងគូក្រោយតោះកាមេរ៉ាចេញតិចផ្នែកខាងគូក្រោយគឺទលាយល្អខ្លាំងមែនតើនេះបងយើងឆ្អៀតគេខាងក្រោយអឺហើយខាងក្រោយគឺគូតឡានគឺទលាយល្អមែនតើនេះដាក់វលីភ្ញៀវអី2 3វលីអីល្មមតែម្ដង premium គឺផ្ដោតសំខាន់ទៅលើបែបហ្នឹងប្រើលក្ខណៈគ្រួសារក៏បានដឹកភ្ញៀវក៏បានដែរ premium វលី2 3អីគឺអត់ឆ្អៀតទេទលាយតែម្ដងអញ្ចឹងតម្លៃប៉ុណ្ណេះគឺចំណេញល្អមកបងអើយ18,900ហើយខ្នាត SUV យកទៅប្រើជាអាជីវកម្មក៏បានប្រើជាលក្ខណៈគ្រួសារក៏បានហើយល្អមែនឡានណាតម្លៃ10000ជាងតម្លៃល្អហើយសឹងតែអត់ដែលមានទេហើយមួយទៀតបងបងពុនផ្លូវតែ150,000រៀលគត់ឡានថ្មីខ្លាញ់គោមែនប៉ុន្តែពុនផ្លូវតែ150,000រៀលទេបងបងហើយអញ្ចឹងបងបងរៀងប្រញាប់តិចដោយសារតែ promotion នេះយើងសម្រាប់តែ30គ្រឿងទៀតទេខែ7យើង promotion 30គ្រឿងខែ8នេះយើងសម្រាប់ថាដាក់ promotion ចំនួន30គ្រឿងទៀតសម្រាប់បងបងដែលពេញចិត្តទៅលើ model មួយនេះបងបងអាចតាក់ទងមកផងបានគ្រូរ៉ាដែលមានលេខទូរស័ព្ទ061 4567 75ឬបងបងអាចមកទៅសួររកអឺបងអូនឈ្មោះគ្រូរ៉ាទៅគឺក្រុមការងារបងគាត់ស្គាល់OK អរគុណច្រើនបងប្អូនគ្នាជម្រាបលា។